សួស្តីបងប្អូនថ្ងៃនេះធ្វើវីដេអូមួយបង្ហាញពីភាពខុសគ្នានៃទូសម្ងួតណាព្រោះអីនៅលើទីផ្សារធម្មតាអីវ៉ាន់វាមានច្រើនប្រភេទណាហើយខាងយើងខ្ញុំលក់គឺយើងខ្ញុំសម្រិតសម្រាំងយកតែរបស់ដែលមានគុណភាពល្អមកឯងប៉ុន្តែចង់និយាយថាទីផ្សារវាធម្មតាវាប្រកួតប្រជែងហើយអញ្ចឹងអីវ៉ាន់យើងកាយើងហៅឈ្មោះដូចគ្នាឧទាហរណ៍ថាយើងហៅទូ16ថ្នាក់ណាទូនេះក៏16ទូនេះក៏16តែអ្វីដែលបងប្អូនមើលគួរមើលណាទី1ខ្នាតទូហ៎អានេះតម្រឹមខ្លីបាទប៉ុណ្ណេះណាអានេះវែងណាទី2កច្រែងបងឃើញឃើញកច្រែងនេះប៉ុណ្ណេះណាតែកច្រែងនេះប៉ុណ្ណេះអញ្ចឹងបងប្អូនមើលឃើញភាពខុសគ្នានៃកច្រែងអត់អញ្ចឹងមានន័យថានៅពេលដែលកច្រែងខុសគ្នាមានន័យថាផ្ទៃទូខាងក្នុងបើយើងគិតជាគីបអឺអានេះវាទូជាងអានេះវាធំជាងណាកច្រែងធំជាងធំជាងចង់1ភាគ3អញ្ចឹងតម្លៃធម្មតាវាអត់ដូចគ្នាទេអញ្ចឹងពេលដែលបងប្អូនទិញភាគច្រើនគាត់ប្រៀបធៀបថាឧទាហរណ៍ខ្ញុំប្រាប់ទូរបស់ខ្ញុំតម្លៃប៉ុណ្ណេះគាត់ថាអូគេផ្សេងគេលក់16ថ្នាក់ដែរតែប៉ុណ្ណេះទេពីមុនមកគឺខ្ញុំអត់ចង់លក់ឯរបស់ដែលធូរថ្លៃធូរថ្លៃទី1ការផលិតរូប material របស់វាអត់ស្អាតអត់សូវស្អាតណាយើងយើងមើលតែ inox សាច់ inox បានហើយណាមើលសាច់ inox នេះហើយសាច់ inox នេះខុសគ្នាអានេះរៀងក្រាស់នេះស្ដើងណាហើយកច្រែងក៏តូចណាវា16ថ្នាក់មែនប៉ុន្តែវាសម្ងួតបានតិចទេហើយ control board របស់វា panel របស់វាក៏អត់ធ្វើល្អដែរប៉ុន្តែដោយសារមានបងប្អូនគាត់អាសាប្រៀបធៀបតម្លៃថ្លៃថោកអញ្ចឹងខ្ញុំក៏យកមកមួយពីរក៏ទុកឲ្យបងប្អូនដែរបើសិនជាបងប្អូនចង់បានអាធូរថ្លៃក៏យកទៅចង់បានអារបស់គុណភាពល្អដែលខាងយើងខ្ញុំតែងតែលក់ធានាគុណភាពរហូតដល់មួយឆ្នាំហ្នឹងក៏បងប្អូនអាចតាមហ្នឹងទៅណាព្រោះធម្មតាបងប្អូនមើលយើងជឿជាក់នៅខាងណាគឺយើងទិញខាងហ្នឹងណាប៉ុន្តែគ្រាន់ចង់វីដេអូនេះគ្រាន់ចង់ប្រៀបធៀបថាអីវ៉ាន់ដែលតម្លៃខុសគ្នាគុណភាពវាអត់ដូចគ្នាទេណាពាក្យចិនគេថាលុយណារបស់ហ្នឹងមានន័យថាបងប្អូនទិញអា16ថ្នាក់ធូរថ្លៃគឺបានគុណភាព16ថ្នាក់ធូរថ្លៃហ្នឹងឯងណាតែបើទិញអា16ថ្នាក់ខាងយើងខ្ញុំដែលរៀងថ្លៃជាងហ្នឹងក៏វាគុណភាពតាមអាថ្លៃជាងហ្នឹងដែរណាអញ្ចឹងសម្រាប់បងប្អូនដែលមានតម្រូវការទូសម្ងួតបងប្អូនសួរខាងណាក៏បានដែរតែសំខាន់យើងប្រៀបធៀបពីគេហៅថា specification របស់វាតាំងទំហំកញ្ច្រែងតាំងពីខ្នាតទូបដោយទៅតឹងជម្រៅអញ្ចឹងទៅព្រោះអីនៅពេលដែលខ្នាតទៅតឹងបដោយជម្រៅវាខុសគ្នាមានន័យថាផ្ទៃខាងក្នុងវាអត់ដូចគ្នាទេអញ្ចឹងការសម្ងួតឧទាហរណ៍ថាអាមួយនេះដាក់បាន6 10គីឡូអានេះដាក់បាន6 10គីឡូទេព្រោះកញ្ច្រែងវាទូជាង1ភាគ3ហ្នឹងអញ្ចឹងមានន័យថាបើវាដាក់ដាក់បានយ៉ាងច្រើន10គីឡូជាងទេណាអញ្ចឹងបងប្អូនដែលមានតម្រូវការទូសម្ងួតចង់បានគុណភាពល្អបងប្អូនអាចតាក់ទងមកយើងខ្ញុំបានណាហើយបើថារកអាធូរថ្លៃក៏មានដែរណាបងប្អូនជ្រើសយកមួយណាអាហ្នឹងលើបងប្អូនណាអញ្ចឹងបើបងប្អូនមានតម្រូវការចាំតាក់ទងមក page ដើម្បីព័ត៌មានបន្ថែមបានសូមអរគុណ។